ផ្ទះនឹងអត់មានអ្នកយូរឆ្នាំហើយមែនអត់អូនមានអារម្មណ៍មិនល្អសោះខ្សែភាពយន្តរឿងចងពៀដល់ជាប្រភេទខ្សែភាពយន្តបែបរន្ធត់ព្រឺព្រួយបានសម្ពោធជាផ្លូវការហើយកាលពីថ្ងៃទី2ខែតុលាវាជារឿងដែលនិយាយរៀបរាប់ពីស្នេហារបស់គូស្នេហ៍វ័យក្មេងមួយគូដែលបានផ្លាស់ប្ដូរទីលំនៅមកផ្ទះថ្មីស្ថិតនៅខេត្តកំពតជាផ្ទះដែលមានដើមឈើព័ទ្ធជុំវិញគួរឲ្យខ្លាចតារាសម្ដែងលោកស៊ឹមសារ៉ាមភូមិបានឲ្យដឹងថាខណៈកំពុងសម្ដែងនៅខ្សែភាពយន្តថ្មីរបស់ផលិតករឥណ្ឌាលោកអាមីតឌូបៃបានធ្វើឲ្យលោកក៏ដូចជាតួសម្ដែងផ្សេងៗមានការលំបាកជាខ្លាំងអូនមានអារម្មណ៍មិនល្អសោះផ្ទះនឹងដូចមិនខ្ចីមុននឹងបានចូលរួមសម្ដែងជាតួឯកប្រុសក្នុងរឿងនេះគឺមានការប្រកួតប្រជែងជាមួយនឹងតួឯកប្រុសជាច្រើនបាទដល់ទៅរាប់រយអ្នកឯណោះតំមមថាគាត់មើលពីសមត្ថភាពផងគាត់មើលពីអត្តចរិតផងហើយនឹងរូបរាងកាយរបស់យើងទៀតស័ក្តិសមជាមួយនឹងតួអង្គមួយនឹងអត់សម្រាប់លក្ខណៈក្នុងការសម្ដែងមានយើងជាតួអង្គមួយដែលមានសង្សារណាបងតែដោយសារមិនចុះសម្រុងជាមួយគ្នាតែតែមានបញ្ហាជាមួយគ្នាយើងក៏បាក់ហើយយើងទៅនៅបរទេសហើយគាត់សម្រាប់ខ្លួនអញ្ចឹងមកពេលដែលពួកខ្ញុំមកដល់វិញមកដល់ប្រទេសខ្មែរវិញទៅរស់នៅក្នុងផ្ទះហ្នឹងគឺពោពេញទៅដោយបញ្ហាគាត់ចងពីលើអ្វីដែលគាត់យើងធ្លាប់សន្យាគាត់ពីមុនមកអញ្ចឹងណាបងខ្ញុំគិតថាក្មួយនិងក្មួយប្រុសមានគ្រូហើយយ៉ាងណាមិញចំពោះខ្សែភាពយន្តថ្មីនេះតួជាលម្អយ៉ាងណាក្ដីក៏លោកស៊ឹមសារ៉ាមភូមិតួសម្ដែងផ្សេងៗនិងក្រុមការងារខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យសាច់រឿងថ្មីនេះទទួលបានជោគជ័យខ្ញុំសង្ឃឹមថាបងប្អូននឹងផ្ដល់ការគាំទ្រជាមួយរឿងនេះព្រោះដោយសារទាំង Director ទាំងក្រុមការងារទាំងមូលនិងតួសម្ដែងទាំងអស់ទាំងខ្ញុំគឺព្យាយាមអស់ពីសមត្ថភាពហើយគឺថាថតចង់និយាយថាពលីខ្លាំងជាងរឿងខ្មែររបស់យើងឆ្ងាយមានខ្ញុំមុតតែគោលចូលដល់ទៅចម្រើចង់បន្តនៅក្នុងជើងខ្ញុំដៃជើងខ្ញុំឯងអាយ៉ាហើយនិយាយថាដោយសារតការសម្ដែងនេះគឺចង់បានឲ្យយើងសម្ដែងឲ្យអស់ពីសមត្ថភាពឲ្យ real អញ្ចឹងនៅពេលដែលយើងដែងទៅហ្នឹងគឺយើងបដោតតែម្យ៉ាងគត់គឺធ្វើម៉េចឲ្យកុនសម្ដែងទៅបានល្អជួនកាលវាមានផ្លាត់ខុសបច្ចេកទេសអីតិចតួចឹងដែរដូចប្លង់មួយដែលធ្លាក់ក្នុងទឹកបាញ់មិនអញ្ចឹងសម្រាប់ trailer ធ្លាក់ទៅគឺតម្រូវឲ្យខ្ញុំនឹងបើកភ្នែកក្នុងទឹកអញ្ចឹងរហូតតម្រាំតួស្រីលូតមកចូលទឹកហ្នឹងហើយស្រង់ខ្ញុំឡើងទៅលើគឺខ្ញុំត្រូវបើកភ្នែករហូតអញ្ចឹងមានការប្របាក់ខ្លាំងមែនតើហើយមួយទៀតសម្រាប់ពេលដែលជាអាទានឹងធ្លាក់ចូលទឹកខំបច្ចេកទេស4 5ដងដែរសម្រាប់ការធ្លាក់ទៅតែដោយសារក្រុមបច្ចេកទេសគាត់មកជួយតាន់ពេលវេលាយាយរួមទៅពេលថតជួនកាលយើងផ្សងព្រោះថ្នាក់ឆើតគ្រប់ស្ទើរតែគ្រប់ស៊ីនអមិនស៊ីមួយទៀតនោះគឺធ្វើឲ្យខ្ញុំអាយ៉ាស់ខ្នងអាយ៉ាស់ពេញខ្លួនហូរឈាមពេញនឹងបងតែយើងនៅតែព្យាយាមថតឲ្យចប់បាទសូមបញ្ជាក់ថាខ្សែភាពយន្តនេះបានធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងម្ដងរួចមកហើយនៅពេលដែលបញ្ចេញបទចម្រៀងឲ្យអូនអស់ចិត្តដែលច្រៀងដោយមាសសុខសភារឿងនេះនឹងបញ្ចាំងនៅក្នុងក្រុមរងកុនចាប់ពីថ្ងៃទី5ខែតុលាតទៅ